សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតយកមកចែករំលែកអ្នកទាំងអស់គ្នាហើយនេះជាមេរៀនភាសាអង់គ្លេសអំពីការសួរផ្លូវបាទឧទាហរណ៍យើងទៅណាកន្លែងថ្មីអញ្ចឹងយើងអត់ស្គាល់ផ្លូវទៅកន្លែងអីមួយយើងសួរគេបាទអូខេអញ្ចឹងចំណងជើងរបស់យើងគឺ Where's the train station Where's the train station train station នឹងស្ថានីយ៍រថភ្លើងបាទតើស្ថានីយ៍រថភ្លើងនៅឯណាបាទអញ្ចឹងយើងសួរគេដោយសារយើងអត់ស្គាល់តើយើងចូលទៅការសន្ទនាតែម្ដងអត់តន់ទេខ្ញុំសូមបង្ហាញពាក្យអ្នកគ្នា3ពាក្យសិន3 clear សិនបាទអញ្ចឹងនេះគឺជាសញ្ញាប្រាប់ចរាចរណ៍បាទអញ្ចឹងយើងមាន go straight យើងមើលសញ្ញាព្រួញទៅត្រង់បាទ go straight បានន័យថាទៅត្រង់បាទ go straight ទៅត្រង់ straight នឹងត្រង់បាទដល់ពេល go straight ទៅត្រង់ដល់ពេល turn right យើងប្រែថាបត់ស្ដាំបាទ turn នឹងបត់បាទដល់ពេល right ស្ដាំ turn right បត់ស្ដាំយើងមើលសញ្ញាចរាចរណ៍ដល់ពេល turn left បាទ left ខាងឆ្វេងបាទឆ្វេង turn left បត់ឆ្វេងបាទអូខេអញ្ចឹងបងប្អូនស្គាល់3សញ្ញានេះហើយណា go straight turn right turn left អូខេបាទនេះគឺជាការសន្ទនាក៏ពិតវាមិនសូវជាវែងប្រហែលទេប៉ុន្តែមានពាក្យហើយនឹង clear មួយចំនួនត្រូវការបញ្យល់បាទអូខេ ask គឺអ្នកដែលសួរគេបាទដល់ពេល helper គឺអ្នកដែលប្រាប់គេបាទអញ្ចឹងខ្ញុំសរសេរអក្សរពណ៌លឿងហើយនិងពណ៌សបាទអ្នកសួរពណ៌លឿងហើយអ្នកប្រាប់ពណ៌សបាទអូខេអញ្ចឹងគាត់សួរថា Hi there which way to the train station please បាទអញ្ចឹងកាលណាយើងអត់ស្គាល់គេអញ្ចឹងយើងត្រូវនិយាយពាក្យឲ្យគួរសមអញ្ចឹង please នៅtrongប្រយោគនេះគឺជាការគួរសមបាទអូខេម្ដងទៀត Hi there which way to the train station please អូខេអញ្ចឹងអ្នកដែលប្រាប់ផ្លូវគាត់ឆ្លើយវិញ Hello just go down this street take a left at the traffic light and walk straight you'll see the train station on your right អូខេម្ដងទៀតយើងវែងបន្តិចHello, just go down the street, take a left at the traffic light, and walk straight. You'll see the train station on your right. Okay, next one. Okay, go down, left at the traffic light, and straight. Thanks so much. បាទអញ្ចឹងអ្នកដែលសួរនោះគាត់ចង់បញ្ជាក់ថាគាត់ចាំបានច្បាស់អត់ចឹងគាត់ថា Okay go down left at the traffic light and straight thanks so much អូខេចឹងអ្នកប្រាប់គាត់ថា No problem have a safe journey អូខេ No problem have a safe journey អូខេតោះខ្ញុំបំបែកមួយដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់ហើយបកប្រែជូនទាំងអស់គ្នាបាទអូខេអញ្ចឹងអ្នកសួរថា Hi there Which way to the train station please បាទយើងប្រែថាសួស្តីផ្លូវណាទៅស្ថានីយ៍រថភ្លើងបាទអូខេកាលណាយើងអត់ស្គាល់គេយើងអត់ស្គាល់នរណាម្នាក់អញ្ចឹងយើងទៅដល់យើង say hello ទៅកាន់គេយើងអាចប្រើពាក្យ there បាទ there Hi there វាស្មើនឹង hi ដែរបាទកាពិត there ហ្នឹងវាមិនមានន័យអីទេកន្លែងនេះណាបាទសួស្តីផ្លូវណាទៅស្ថានីយ៍រថភ្លើងបាទអញ្ចឹងបើសិនជាខ្មែរយើងដូចយើងអត់ស្គាល់គេអញ្ចឹងយើងហៅបងបាទហៅគេសួរអញ្ចឹងណាបាទបងផ្លូវណាទៅស្ថានីយ៍រថភ្លើងហ្នឹងហើយ Hi there អូខេអញ្ចឹងអ្នកឆ្លើយគាត់ឆ្លើយ Hello just go down the street Take a left at the traffic light and walk straight. You'll see the train station on your right. Okay. Hello.
សួស្ដី just go down the street គ្រាន់តែចុះតាមផ្លូវនេះទៅបាទ go down the street គ្រាន់តែចុះទៅតាមផ្លូវនេះទៅ take a left បាទយើងប្រើ turn left ក៏បាន take left ក៏បានបាទអញ្ចឹងប្រែថាបត់ឆ្វេងដូចគ្នាណា take a left at the traffic light បាទ traffic light នឹងភ្លើង stop ភ្លើងចរាចរណ៍បាទអញ្ចឹងគាត់ប្រាប់ថាបត់ឆ្វេងនៅពេលទៅដល់ភ្លើង stop បាទអញ្ចឹងបានន័យថាចុះតាមផ្លូវនេះទៅពេលទៅដល់ភ្លើង stop បត់ឆ្វេងបាទចង់មានន័យអញ្ចឹងand walk straight ហើយដើរឲ្យត្រង់ទៅបាទ walk straight ដើរត្រង់ទៅហ្នឹងហើយ you'll see the train station on your right អ្នកនឹងឃើញស្ថានីយ៍រថភ្លើងនៅខាងស្ដាំដៃរបស់អ្នកបាទ you will see កន្លែងនេះគេកាត់ណា you'll see the train station on your right បាទអ្នកនឹងឃើញស្ថានីយ៍រថភ្លើងនៅខាងស្ដាំដៃរបស់អ្នកអូខេចឹងនេះរបៀបប្រាប់ទិសរបៀបប្រាប់ផ្លូវណាបាទយើងប្រើពាក្យ turn left turn right យើងប្រើពាក្យ go straight អញ្ចឹងទៅបាទហ្នឹងហើយចឹងតទៀត okay ចឹងកន្លែងនេះអ្នកសួរគាត់បញ្ជាក់វិញ okay go down left at the traffic light and straight thanks so much okay go down left at the traffic light and straight thanks so much okay អញ្ចឹងបានន័យថាទៅត្រង់បត់ឆ្វេងនៅម្ដុំនៅកន្លែងភ្លើង stop ហើយទៅត្រង់អរគុណច្រើនបាទអញ្ចឹងអ្នកប្រាប់ផ្លូវគាត់ថា no problem គ្មានបញ្ហាទេ have a safe journey សូមធ្វើដំណើរប្រកបដោយសុវត្ថិភាពបាទអូខេអញ្ចឹងការសន្ទនានឹងវាខ្លីប៉ុណ្ណឹងអញ្ចឹងខ្ញុំអានជូនទាំងអស់គ្នាម្ដងទៀត Hi there which way to the train station please Hello just go down the street take a left at the traffic light and walk straight you'll see the train station on your right Okay go down left at the traffic light and straight thanks so much no problem have a safe trip have a safe journey Okay ហ្នឹងហើយការពិតបើសិនជាមែនតែនទៅការសន្ទនានឹងវាខ្លីបើសិនជាគេសួរគ្នាតែប្រហែលវិនាទីឯងមិនដល់និយាយទៅថា1នាទីចុះបាទសួរគ្នាចុះឡើងណាបាទអញ្ចឹងការសន្ទនាមកវីដេអូនោះបើសិននិយាយគ្នាមែនតែនគឺតែ1នាទីឬក៏យ៉ាងយូរគឺ2នាទីអីហ្នឹងឯងបាទសួរផ្លូវបាទអូខេអញ្ចឹងយើងមកដល់ទីបញ្ចប់ហើយមេរៀនហ្នឹងហើយអរគុណសម្រាប់អ្នកថ្មីចុច subscribe ម្នាក់មួយផងហ្នឹងហើយដើម្បីបានមេរៀនថ្មីបន្តទៀតហើយចែករំលែកវីដេអូទៅកាន់អ្នកដែលរៀនភាសាអង់គ្លេសផងបាទអរគុណហើយជួបគ្នានៅវីដេអូបន្ទាប់បាយបាយ